សួស្តីបងប្អូនថ្ងៃនេះខ្ញុំឃើញអូបងបងមួយចំនួនគាត់សិតថាឌីលខ្ញុំនឹងក្បត់ជាតិហឹមចុះឯងមិនបានធ្វើអញ្ចឹងធ្វើអញ្ចេះឯងមិនបានពឹងពាក់គេឲ្យវាយកងទ័ពកម្ពុជាដើម្បីយកទឹកដីគ្មានអាណាគេពឹងពាក់ឲ្យទៅសម្រាប់កងទ័ពជួមុខឲ្យយកទឹកដីទេថៃគេអត់ចង់បានប៉ុនយើងឯងថៃហ៎ប៉ុន្តែចង់ឲ្យផ្ដួលរលំរបបហ្នឹងឯងបងប្អូនឯងមើលវេទនាប៉ុណ្ណា រាល់ថ្ងៃនេះបងប្អូនឯងឈ្នះស្អីគេយកអាតាហ៊ានវឹកវើទឹម3ខែមកជួបុកមែនហឹមសិតតែអញក្បត់ជាតិអញក្បត់សិតតែខ្ញុំក្បត់ជាតិអញក្បត់ជាតិពីកាលអញបានគិតទឹកដីគេណៅហើយអញបានពឹងពាក់គេទៅយកទឹកដីខ្មែរណៅនេះនេះក្បត់ជាតិឯងនេះក្បត់ជាតិឯងនេះថ្នាក់ដឹកនាំឯងរាល់ថ្ងៃនេះបានក្បត់ជាតិមិនបានឯងមកថាអញក្បត់ជាតិអីម្នាក់ម្នាក់អូហើយអើហើយអើសំបីតែខ្ញុំរស់រស់ រស់នៅលើទឹកដីថៃក៏ដោយអ្នកណាចង់បាញ់ចោលចង់អ្នកណាចង់សម្លាប់សម្លាប់ខ្ញុំអត់ដែលស្ដាយអាយុជីវិតខ្ញុំទេខ្ញុំគ្រាន់តែប្រាប់ប្រជាពលរដ្ឋដឹងថារបបនេះវាលួចលុយអន្តរជាតិច្រើនពេកអូសិតតែអាក្បត់ជាតិអាអត់កំណើតអាអីអញសួរឯងនេះក្បត់ជាតិទេថ្នាក់ដឹកនាំឯងរងឯងក្បត់ជាតិចុះអញឯងពឹងពាក្យចុះឯងត្រង់1977ហ៊ុនសែនឯងពឹងពាក្យឲ្យកងទ័ពវៀតណាមមកសម្លាប់ខ្មែរប្រហែលលានអ្នកឯងមានចាំទេខួរក្បាលពួកឯងប៉ុន្តែពួកឯងដែល ចេះអានប្រវត្តិគេស្អីពួកឯងនេះចង់ឈ្នះគេឯងប្រឆាំងគេរហូតអញចង់ឈ្នះអាណាអញអញមើលចភៅអាហ្នឹងមកអញប្រាប់ឯងកូនច្បងយុរដ្ឋមន្ត្រីក៏អញមើលចប់ដែរអញមើលចប់ពីរសារហើយសំបីតាហ៊ុនសែនកម្ពុជាអញមើលចប់មួយសារហើយប៉ុន្តែអញវាមិនជឿទេអាក្នុងចភៅហ្នឹងតាំងពីទំព័រទី1ដល់ទំព័រទី509អញអានចប់អស់ហើយហើយស៊ូមកទំព័រទីម៉ានទីម៉ានអញមិនដូចពួកឯងជឿតែនិយាយអានេះក្បត់ជាតិអានោះក្បត់ជាតិ អញ្ចឹងហ៊ុនសែននឹងក្បត់ជាតិអញ្ចឹងអញ្ចឹងសម្ដេចហ៊ុនសែនឯងក្បត់ជាតិនេះ1977ឯងពឹងពាក្យឲ្យកងទ័ពវៀតណាមមកវាយរបបប៉ុលពតប្លៃពូជសាសន៍ចៃមិនថាគាត់ក្បត់ជាតិដែរទៅសម្រាប់ខ្មែរយ៉ាក្បត់ជាតិងាកក្បត់ជាតិអញមិនក្បត់ជាតិទេមានតែពួកឯងហ្នឹងឯងអ្នកក្បត់ជាតិនោះពួកឯងក្បត់ជាតិអញវាមិនចំមានពេលឆ្លើយពួកឯងទេឯងមិនក្បត់ជាតិក្បត់ជាតិនេះឯងឯងចាំឯង27ធ្នូ2025អាចឆ្កែណាចុះហត្ថលេខាកាត់ទឹកដីគេ ហ៎1985អាចឆ្កែណាឲ្យកោះត្រល់គេអីពួកនេះក្បត់ជាតិក្បត់ជាតិអញក្បត់ជាតិពីកាលអញតែបានកាត់ទឹកដីគេម្ដុំនោះបានពួកឯងចោតថាអញក្បត់ជាតិហ្នឹងអញទៅចង់ឈ្នះអាណាអញរៀនពីអាហ្នឹងមកអញមានដូចពួកឯងចង់ឈ្នះគេនិយាយមកគ្មាននឹងខ្យល់អីទេពួកឯងនេះគូក្បាលពួកឯងនេះគុំយកអាគូក្បាលចំណេះដឹង ខ្លាញ់ខ្លាយអីមកចង់និយាយមួយអញមិនតែពួកឯងទៅមិនរួចទេហើយពួកឯងបាច់ប្រឡំព្រឹត្តិការណ៍ទេរាល់ថ្ងៃនេះឯងប្រជាជនអញចូលចិត្តណាអាគេក៏និយាយប្រឡំព្រឹត្តិការណ៍ថាបងសាច់កុំឲ្យបាក់ច្រាំងហ្នឹងអាហ្នឹងសិតតែផែនការគេសរសេរទេផែនការសរសេរទេខ្មែរយើងវាចូលចិត្តអាពាក់ចឹងចឹងចូលចិត្តអារឿងពាក់ផិតក្បត់តិចតិចគេរៀបចំឲ្យមានអ្នកផិតក្បត់បងថ្លៃប្អូនថ្លៃឬក៏ពុកម្ដាយឬក៏កូនធัวប្អូនធัวទៀតបងប្អូនឲ្យមើលគេរៀបចំការគេប្រឡប់នេះអា យើងបាត់បង់ទឹកដីយើងមិនហ៊ានប្តឹងគេនេះប្តឹងទៅ ICJ គេអឺតឡាការអន្តរជាតិគេរកយុទ្ធធរជូនណាប្រទេសទាំងសងខាងគេយុទ្ធធរទាំងសងខាងខាងថៃ50%ខាងកម្ពុជា50%ប៉ុន្តែឯងហ៊ានប្តឹងគេស្អីឯងមិនហ៊ានប្តឹងទេឯងខ្លាចប៉ះពាល់ដល់បងធំវៀតណាមឯងដឹកនាំហើយបងប្អូនថាងអូនឯងចេះឲ្យថៃវៃខ្មែរអូនឯងខ្ញុំមិនឲ្យវៃទាហានជួមុខទេឲ្យទាហានជួមុខក្រោកឈប់ទាំងអស់គ្នាផ្ដួលរំលំរបបហ្នឹងហើយបើថានៅតតាំងមួយគេក៏តតាំងទៅមានតែវិការស្លាប់នៅលៀនឋានហ្នឹងអូនម្នាក់ឯងនិយាយថាតាថៃវៃទៅដួលរំរបបហ្នឹងប្រទេសហ្នឹងគេចែកគ្នាគ្មានចែកគ្នាទេបងប្អូនពួកអាមេតបមេតបយូននេះវារត់ទៅប្រទេសយូនវាអស់ហើយមើលមេតបមួយណាដែលមិនយូនហ៎ខ្ញុំសួរបងប្អូនសៅសខាក៏យូន50%ជូនរិទ្ធក៏50%ហ៎មកសុផាន់ក៏50%យូនមើលមួយណាមិនយូនមេតបសំខាន់សំខាន់ហើយបងប្អូនថាងបងឯងដឹងអត់ថាដួងដួងសំលៀងហើយនឹងស្រីដឹកនឹងងាប់ទាំងពីរមែនបងប្អូនត្រូវចាំថាដួងសំលៀងហើយស្រីដឹកហ្នឹងណាដួងសំលៀងក៏ស្លាប់ហើយប៉ុន្តែស្រីដឹកហ្នឹងអោក្មេកដួងសំលៀងហើយបងប្អូនស្លាប់ស្លាប់បងប្អូនគិតខ្លួនឯងទៅអានេះខ្ញុំប្រាប់បងប្អូនដឹងអញក្បត់ជាតិអីអញនេះនេះក្បត់ជាតិឯងបាននេះឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិឯងទាសីហានេះបានក្បត់ជាតិថ្ងៃទី27ធ្នូ 2025កាត់ទឹកដីគេប្រហែល10ទីតាំងចុះហត្ថលេខាហើយនេះក្បត់ជាតិអោឯងអីក្បត់ជាតិនេះអានេះក្បត់ជាតិពាក្យក្បត់ជាតិធ្ងន់ឯងក្បត់ជាតិហ៎អញគិតទៅពឹងពាក្យគេតារាជរដ្ឋាភិបាលមករាជរដ្ឋាភិបាលថ្មីមកគេរៀបចំប្រទេសនឹងឡើងវិញហើយចំពោះអញអញប្រាប់ពួកឯងថាអ្នកណាក៏បានដែរឲ្យតែដឹកនាំប្រជាពលរដ្ឋរស់ស្រួលប្រជាពលរដ្ឋសម្បូរសប្បាយសេដ្ឋកិច្ចគុំជពាក់ងាកងាកខ្សែគេងាកគេខ្សែគេគេគណៈបកណាបងប្អូនណាឬក៏អ្នកណាគេដឹកនាំក៏អញចូលចិត្តដែរអញប្រាប់ឯងកុំមកតែរបបនេះវិវឌ្ឍនាពេកជួបរឿងអយុត្តិធម៌ពេញទឹកពេញដីហើយមិនមើលឯងវាអានេះចេញមកក្បត់ជាតិក្បត់ជាតិហ្នឹងហើយស្អីគេហ៎សមត្ថភាពពួកឯងឯងបើប្រើកម្លាំងក៏មួយទល់មួយឯងឈ្នះអញដែរចំណេះដឹងសឹងឲ្យឯងមកបញ្ញវន្តហ្នឹងមកតុកអង្គុយតុកចរចាតុកមូលសាធារណៈចំណេះដឹងពួកឯងនេះអាចំណេះដឹងប្រព័ន្ធចង្រិតនិយាយប្រព័ន្ធចង្អេអាចចំណេះដឹងប្រព័ន្ធចង្រិតទេប៉ុន្តែគេនិយាយក្នុងបណ្ដាញសង្គមដូចប្រព័ន្ធតម្រៃយោអញប្រាប់ឯងពួកឯងនេះអញរាល់ថ្ងៃនេះអញអត់មានចេះវិភាគចេះអីទេអញចេះតែនិយាយការពិតទេអញកាត់ទឹកអញបានកាត់ទឹកដីឲ្យណាម្ដុំហ្នឹងថាអញក្បត់ជាតិហ្នឹងសរួមកំណត់ក្បត់ក្បត់ជាតិអានេះបើមកដល់ខ្មែរដាក់ទោសមិនដាក់ទោសអាចអីពួកឯងអាចទៅដល់ស្អីពួកឯងមានសមត្ថភាពណាស់ដាក់ទោសអញណាខ្លាចតែពួកឯងរត់ចូលស្រុកទៅបានហើយពួកអាពួកឯងនេះពួកអាជូនណាឯងត្រូវចាំថាខ្មែរអង្គរឥឡូវសល់តែ40%ខ្មែរអង្គរកាលពីហ្នឹងគេកាត់ទៅវៀតណាម60%ហើយឯងត្រូវដឹងខួរក្បាលពួកឯងនោះគុំខួរក្បាលឲ្យអើពេកចាអរគុណបងប្អូន។